បាទជំរាបសួរបងប្អូននេះសកម្មភាពពេលព្រឹកបញ្ជាក់ថាពងវាបានក្រើបានច្រើនកនបើដែរបងប្អូននេះពងមេថ្មី19គូនេះនៅអោបបដាបដាទេឥឡូវខ្ញុំរៀបចំឲ្យហើយដើម្បីចាប់បំបែកគូមេវាចេញនោះគឺពងខ្មៅពេញតង់បងប្អូននេះគឺខ្មៅដំដំបងប្អូននេះគឺពងមេថ្មីហើយនេះនៅអោបគ្នាឡើយទេនៅច្បាច់មេឡើយទេ19គូហើយឈ្មោះខ្ញុំដាក់22ឈ្មោះខ្លះឡើងឈ្មោះខ្លះអត់ឡើងទេហើយនេះគឺពងពេញអាងបងប្អូនគឺមេថ្មីគឺខ្ញុំសាក់មេថ្មីព្រោះចូលខែ4ខែ5គឺពេញប្រកាសហើយនេះខ្ញុំដាក់19គូសិនចូលខែ4គឺប្រកាសថែមទៀតប្រហែលជា40គូបងគឺប្រកាសច្រើនទៅច្រើនទៅនេះយើងប្រកាសយកកូនកែបឲ្យមកសិនហើយនេះគឺពងវាខ្មៅខ្មៅនេះពងកើបឆ្លោះឆ្លោះល្អមែនឈ្មោះខ្លះវាអោបគ្នាវាដូចជាឈ្មោះនេះគឺវាអោបគ្នាវាគឺបញ្ជាក់ថាវាលែងអោបហើយស្មាននេះហ្នឹងបងអានៅអោបមេមេហ្នឹងគឺវានៅជោគវាអត់តន់លែងគឺខ្ញុំចាប់ផ្ដើមបំបែកវាហើយនោះអូច្បាច់ពងចេញទៀតហើយបងប្អូនគឺអោបមេទម្លាក់ពងចេញទៀតហើយហើយពងនេះគឺពងសសនេះគឺពងខ្ចីទេពងដែលដែតសសហ្នឹងពងដែលល្អល្អខ្មៅនោះគឺនៅក្នុងទឹកនោះគឺខ្ញុំចាប់ដើមបំបែកវាចេញឲ្យហើយហើយវីដេអូគឺមានតែប៉ុណ្្នឹងទេបងប្អូននេះគឺយើងបំបែកវាចេញឲ្យហើយសារត្រូវលាងកង្កែបផងអីផងអញ្ចឹងណា